Hallelujah. នៅក្នុងរយៈពេល1ខែពេញនេះហើយសប្តាហ៍ក្រោយយើងនឹងមានលោកគ្រូពិសិដ្ឋដែលនឹងនាំនៅព្រះបន្ទូលរបស់ព្រះអង្គមកកាន់នៅអស់លោកបងប្អូនអស់គ្នាដែរខ្ញុំឃើញលោកគ្រូពិសិដ្ឋនៅនេះបាននឹងតាបាត់ហើយឥឡូវបាទបងខ្ញុំជឿជាក់ថាលោកគ្រូពិសិដ្ឋនឹងនាំនៅព្រះបន្ទូលរបស់ព្រះអង្គដើម្បីបំពេញទៅដល់ប្រជារាស្ត្រដល់វិសុទ្ធរបស់ព្រះអង្គនៅទីនេះនៅសប្តាហ៍ក្រោយនៅពេលដែលយើងគិតអំពីព្រះបន្ទូលរបស់ព្រះអង្គខ្ញុំនឹកចាំអំពីអត្ថបទគម្ពីរដែលមាននៅក្នុងសភៅយូស្វេនៅក្នុងសភៅយូស្វេជំពូកទី1ខ្ញុំនឹងអានពីខទី7រហូតដល់ខទី9ព្រះបន្ទូលរបស់ព្រះអង្គដែលខ្ញុំនឹងចែកចាយនៅថ្ងៃនេះនឹងពឹងផ្អែកលើអត្ថបទគម្ពីរមួយនេះប៉ុន្តែខ្ញុំនឹងអានអត្ថបទគម្ពីរផ្សេងៗទៀតច្រើនមែនទែនខ្ញុំសូមឲ្យលោកបងប្អូនទាំងអស់គ្នាបានផ្ទៀងហើយកត់ត្រាទុកចំពោះអស់លោកបងប្អូនដែលជួយចិត្តកត់ត្រាលឿនលឿនខ្ញុំនឹងអានអត្ថបទគម្ពីរលឿនលឿនមែនទែនពីជ្រុងផ្សេងផ្សេងពីគ្នាប៉ុន្តែគោលបំណងខ្ញុំចង់ក្រោយគឺខ្ញុំទាញមកអត្ថបទគម្ពីរនេះឯងដើម្បីឲ្យលោកបងប្អូនទាំងអស់គ្នាយល់ខ្ញុំនឹងចែកចាយជាមួយនឹងអស់លោកបងប្អូនទាំងអស់គ្នា3ពាក្យដែលសំខាន់ហើយខ្ញុំមិនប្រាប់3ពាក្យដែលសំខាន់ហ្នឹងឥឡូវនេះទេចាំដល់ពេលចិត្តចប់អញ្ចឹងអស់លោកបងប្អូនហាមគេងនៅពេលពាក់កដាលសំគោះស្មារតីអ្នកចិត្តខាងយើងថាស្ដាប់ Hallelujah Hallelujah ខ្ញុំប្រាប់អស់លោកបងប្អូនអស់គ្នាសប្ដាហ៍មុនថាខ្ញុំចម្រើនឡើងនៅក្នុងកាពីការបកប្រែមួយផ្សេងទៀតហើយកាពីបកប្រែមួយផ្សេងទៀតជាអានអញ្ចឹងក្នុងសភុយូស្វេជំពូកទី1ខទី7រហូតដល់ខទី9ដូច្នេះចូលមានកម្លាំងនិងចិត្តក្លាហានឡើងចូលយកចិត្តទុកដាក់ប្រណិប័តតាមក្រឹតវិន័យទាំងប៉ុន្មានដែលម៉ូសេជាអ្នកបម្រើរបស់យើងបានបង្គាប់មិនត្រូវឆាក់ចេញពីក្រឹតវិន័យនេះដោយងាកទៅស្ដាំឬទៅឆ្វេងឡើយធ្វើដូច្នេះអ្នកនឹងទទួលបានជ័យជំនះគ្រប់ទីកន្លែងដែលអ្នកទៅត្រូវទន្ទឹងក្រឹតវិន័យនេះជានិច្ចត្រូវរិះគិតទាំងថ្ងៃទាំងយប់ហើយប្រណិប័តតាមសេចក្តីដែលបានចែងទុកទាំងប៉ុន្មានដើម្បីឲ្យការអ្វីដែលអ្នកធ្វើបានចម្រុងចម្រើននិងទទួលជោគជ័យតើយើងមិនបានបង្គាប់អ្នកទេឬថាចូលមានកម្លាំងនិងចិត្តក្លាហានឡើងគុំភ័យខ្លាចគុំតក់ស្លុតឲ្យសោះត្បិតព្រះអម្ចាស់ជាព្រះរបស់អ្នកគង់នៅជាមួយអ្នកគ្រប់ទីកន្លែងដែលអ្នកទៅអេមែននៅក្នុងអត្ថបទគម្ពីរនេះព្រះអង្គបានប្រាប់ទៅកាន់លោកយូស្វេលោកយូស្វេគឺជាអ្នកដឹកនាំជំនាន់បន្ទាប់ពីលោកម៉ូសេហើយគាត់ទៅនាំជនជាតិអ៊ីស្រាអែលចូលទៅកាន់ដែនដីសន្យាជាដែនដីមួយដែលព្រះបានសន្យាជាមួយនឹងកូនចៅអ៊ីស្រាអែលតាំងពីជំនាន់របស់លោកអាប់រ៉ាហាំមកម្លេះហើយព្រះអង្គបានមានព្រះបន្ទូលថាព្រះអង្គនឹងនាំគេចេញពីទេសភាពនៅក្នុងស្រុកដែលពួកគេគ្មានសេរីភាពឲ្យចូលទៅកាន់ដែនដីសន្យាប៉ុន្តែព្រះអង្គក៏បំណងនៃប្រហារតីរបស់ព្រះអង្គដែលនាំជនជាតិអ៊ីស្រាអែលចូលក្នុងដែនដីសន្យាគឺឲ្យជនជាតិអ៊ីស្រាអែលคลายទៅជាប្រជារាស្ត្ររបស់ព្រះអង្គនាំជនជាតិអ៊ីស្រាអែលមកជួបព្រះអង្គវិញមកថ្វាយបង្គំព្រះអង្គហើយតាមរយៈការនេះព្រះអង្គប្រទានដែនដីដល់សបោសបាយទៅដល់ពួកគេនេះជាព្រះបន្ទូលសន្យារបស់ព្រះអង្គប៉ុន្តែនៅក្នុងដំណើរក្នុងជីវិតរបស់ពួកគេជួបឧបសគ្គច្រើននៅក្នុងដំណើរនៅក្នុងជីវិតរបស់ពួកគេបានមានបញ្ហាមួយចំនួនពួកគេជួបឧបសគ្គដែលរារាំងពួកគេមួយចំនួនអស់លោកបងប្អូនដឹងទេព្រះអង្គប្រទានអនាគតល្អទៅដល់អស់លោកបងប្អូនទាំងអស់គ្នាព្រះបន្ទូលរបស់ព្រះអង្គបានចែងយ៉ាងច្បាស់ថាព្រះអង្គស្គាល់យើងម្នាក់ៗនៅក្នុងបន្ទប់នេះព្រះអង្គស្គាល់យើងយ៉ាងច្បាស់លាស់មែនទែន
ព្រះអង្គស្គាល់គ្រប់ផ្នែកទាំងអស់នៃជីវិតរបស់យើងសូម្បីតែសរសៃសក់របស់យើងក៏ព្រះអង្គស្គាល់ក្នុងឆ្នាំ1996រហូតដល់2000ស្ដើង2003 2004ខ្ញុំរស់នៅក្នុងឃ្លាំងម៉ូតូហើយខ្ញុំជាជាងម៉ូតូខ្ញុំជួសជុលម៉ូតូនៅតំបន់ម្ដុំម៉ុងឌីយ៉ាម្ដុំសាលាទឹកឡក3ម្ដុំឃ្លាំងម្សេវហើយជំនាញរបស់ខ្ញុំជួសជុលទៅលើអាសង្ករ៉េហើយនិងអាគប់តែអាគប់មូលហើយតែអាគប់ជ្រុងទូនទីរបស់ខ្ញុំយកម៉ូតូខូចធ្វើឲ្យថ្មីហើយលក់ពេលដែលខ្ញុំឃើញសប្ដងៃពេលដែលខ្ញុំឃើញអាសង្ករ៉េឬមួយខ្ញុំឃើញអាគប់មូលឬមួយក៏អាគប់ជ្រុងអ្នកផ្សេងដែលអត់ដែរស្គាល់ម៉ូតូប្រភេទហ្នឹងគេក៏លេខមើលឃើញម៉ូតូប្រភេទហ្នឹងជាម៉ូតូមួយតែសម្រាប់ខ្ញុំបើសិនជាខ្ញុំក៏លេខមើលកាន់ម៉ូតូហ្នឹងខ្ញុំឃើញទាំងខ្ចៅខ្ចងវានៅកន្លែងណាហើយអាវិសនៅកន្លែងណាហើយខ្ចៅប្រភេទណាគួរនៅកន្លែងណាសូម្បីតែស្បែកប្រាំងវាយ៉ាងម៉េចក៏ខ្ញុំស្គាល់នៅក្នុងដុំកង់វាមានបដាងស្អីគេខ្លះក៏ខ្ញុំស្គាល់ពេលដែលពុះម៉ាស៊ីនវារើចេញមកដឹងថាមានរងនៅកន្លែងណាហេតុអីខ្ញុំធ្វើវាខ្ញុំធ្លាប់ជួសជុលវាអាហ្នឹងខ្ញុំមិនមែនអ្នកផលិតផងបរងចាក់វាស្គាល់វាច្បាស់ជាងនឹងទៅទៀតអេមែនពេលដែលព្រះអង្គក៏លេខមើលមកកាន់អស់លោកបងប្អូនព្រះអង្គឃើញទាំងអស់ខ្ចៅខ្ចងនៅកន្លែងណារងនៅកន្លែងណាចង្វាក់នៅកន្លែងណាកន្លែងណាដែលធ្វើឲ្យអស់លោកបងប្អូនអត់ដាព្រះអង្គដឹងថាត្រូវដោះគ្រឿងកន្លែងណាកន្លែងណាដែលខូចព្រះអង្គដឹងថាជួសជុលព្រះអង្គដឹងព្រះអង្គមានគ្រឿងបន្លាស់គ្រប់បែបយ៉ាងទាំងអស់ហើយគ្រឿងបន្លាស់ដែលព្រះអង្គដាក់ឲ្យគឺសុទ្ធសឹងតែ original របស់ល្អដែលមកពីនគរឋានសួគ៌អេមែនដូច្នេះព្រះអង្គក៏ប្រហារតីមានព្រះបន្ទូលមកកាន់យើងដើម្បីឲ្យយើងដឹងយ៉ាងច្បាស់លាស់ថាព្រះអង្គមានគម្រោងផែនការដ៏អស្ចារ្យសម្រាប់ជីវិតរបស់យើងហើយព្រះអង្គចង់ឲ្យយើងជឿលើព្រះបន្ទូលសន្យារបស់ព្រះអង្គហើយព្រះអង្គក៏ប្រហារតីសម្ដែងព្រះបន្ទូលសន្យានោះឲ្យបានចេញទៅជារូបរាងនៅក្នុងជីវិតរបស់យើងម្នាក់ម្នាក់ពីព្រោះព្រះអង្គបានទុកព្រះបន្ទូលនេះដើម្បីឲ្យយើងឃើញថាព្រះអង្គបានមានព្រះបន្ទូលដ៏ស្មោះត្រង់ព្រះអង្គបានធ្វើកិច្ចការដ៏អស្ចារ្យនេះសម្រាប់ជនជាតិអ៊ីស្រាអែលព្រះអង្គបាននាំពួកគេហើយព្រះអង្គបានសម្រេចតាមព្រះបន្ទូលសន្យារបស់ព្រះអង្គចំពោះពួកគេបើព្រះអង្គធ្វើចំពោះពួកគេព្រះអង្គក៏ធ្វើចំពោះពួកយើងដែរអេមែនសូមប្រាប់គ្នាទៅវិញទៅមកថាព្រះអង្គនឹងធ្វើក្នុងជីវិតរបស់ខ្ញុំដែរដូច្នេះព្រះអង្គបានឲ្យព្រះបន្ទូលរបស់ព្រះអង្គទៅកាន់ពួកគេប៉ុន្តែពេលដែលពួកគេចាប់ផ្ដើមឈានជើងពួកគេចាប់ផ្ដើមមានឧបសគ្គពួកគេចាប់ផ្ដើមឃើញបញ្ហាមិនមែនមានន័យថាព្រះអង្គឲ្យគម្រោងការអស្ចារ្យទៅដល់ជីវិតរបស់អស់លោកបងប្អូនហើយនឹងខ្ញុំហើយចាប់ពីពេលនោះទៅជីវិតយើងអត់មានបញ្ហាប៉ុន្តែព្រះអង្គផ្ទុយទៅវិញព្រះអង្គមានព្រះបន្ទូលថាព្រះអង្គគង់នៅជាមួយយើងហើយឲ្យយើងមានព្រះបន្ទូលព្រះអង្គនៅក្នុងដួងចិត្តរបស់យើងនោះគ្រប់កិច្ចការដែលយើងធ្វើយើងនឹងមានជ័យជំនះអេមែនយើងទទួលស្គាល់ថាយើងមានបញ្ហាយើងទទួលស្គាល់ថាយើងមានឧបសគ្គប៉ុន្តែយើងត្រូវធ្វើម៉េចដល់ពេលដែលយើងជួបឧបសគ្គទាំងអស់នោះនៅពេលដែលយើងឆ្លងកាត់ឧបសគ្គទាំងអស់នោះនៅពេលដែលខ្ញុំនិយាយពីឧបសគ្គខ្ញុំចង់ឲ្យលោកបងប្អូនអស់គ្នាយល់ឧបសគ្គមិនមែនគ្រាន់តែជាអ្វីមួយដែលគ្រាន់តែវាយប្រហារមកកាន់យើងប៉ុណ្ណោះទេឧបសគ្គមិនមែនគ្រាន់តែជាបញ្ហាដែលយើងរងប៉ុណ្ណោះនោះទេប៉ុន្តែពេលខ្លះក៏មានឧបសគ្គវិជ្ជមានដែរសូមប្រាប់គ្នាទៅវិញទៅមកថាក៏មានឧបសគ្គវិជ្ជមានដែរនៅពេលខ្ញុំនិយាយថាឧបសគ្គវិជ្ជមាននោះខ្ញុំសំដៅទៅលើអានេះយមន័យរបស់ខ្ញុំទេមិនមែនយមន័យរបស់គេផ្សេងយមន័យរបស់ខ្ញុំឧបសគ្គវិជ្ជមានជាឧបសគ្គដែលយើងឆ្ពោះទៅកាន់ទិសដៅខាងមុខរបស់យើងតែយើងត្រូវប្រឈមមួយវា
ឧបសគ្គនោះមិនមែនជាឧបសគ្គដែលនៅសក់សក់វាមកវាប្រហារលើយើងប៉ុន្តែជាឧបសគ្គដែលយើងដើរទៅកាន់វាប៉ុន្តែវានៅតែជាឧបសគ្គប៉ុន្តែពេលដែលយើងជួបឧបសគ្គយើងត្រូវធ្វើយ៉ាងម៉េចពេលដែលយើងត្រូវឆ្លងទៅមុខយើងត្រូវធ្វើយ៉ាងម៉េចព្រះអង្គគាត់ប្រហារតីឲ្យយើងបានយល់ហើយព្រះអង្គគាត់ប្រតិឲ្យយើងជួយយើងដើម្បីយើងចេះឆ្លងកាត់ឧបសគ្គទាំងអស់នោះអស់លោកបងប្អូនប្រមាណអ្នកនៅទីនេះដែលអត់ដែលមានឧបសគ្គសោះសូមលើកដៃខ្ញុំឆែកមើលខ្ញុំជឿជាក់ថាម្នាក់ម្នាក់មានហើយបើមានអ្នកដែលលើកដៃមានន័យថាមុនហ្នឹងគាត់អត់បានស្ដាប់ខ្ញុំទេឲ្យគ្រូលើកដៃដល់លើកដៃមួយអស់លោកបងប្អូនប្រមាណអ្នកនៅទីនេះមានឧបសគ្គកំពុងតែមានឧបសគ្គឬក៏បានឆ្លងកាត់ឧបសគ្គរួចហើយសូមលើកដៃបាទខ្ញុំឃើញអស់លោកបងប្អូនមួយចំនួនអត់លើកដៃទេកុំភ័យហើយកុំព្រួយបារម្ភអីសោះយើងនឹងទទួលបានមួយជាពំខាននៅពេលដែលជនជាតិអ៊ីស្រាអែលរៀបចំឈានជើងទៅកាន់ដែនដីដែលព្រះបានសន្យានៅពេលដែលមនុស្សចាប់ផ្ដើមឈានជើងចេញទៅកាន់ទិសដៅដែលព្រះបានរៀបចំហើយទោះបីជាជួបឧបសគ្គព្រះអង្គដឹងថាគេនឹងជួបឧបសគ្គព្រះអង្គដឹងថាគេនឹងមានបញ្ហាព្រះអង្គដឹងថាគេនឹងមានជួបរឿងដែលពិបាកនៅក្នុងជីវិតហើយព្រះអង្គក៏ជ្រាបថាមានរឿងមួយចំនួនដល់ធ្វើឲ្យគេតក់ស្លុតរហូតដល់គេមិនហ៊ានឈានជើងទៅមុខដែរព្រះអង្គជ្រាបព្រះអង្គជ្រាបក្នុងប្រវត្តិសាស្ត្រអ៊ីស្រាអែលមានឧបសគ្គមួយចំនួនដែលកត្រឺដាក់ជនជាតិអ៊ីស្រាអែលទាំងព្រឹកទាំងថ្ងៃ40ថ្ងៃជនជាតិអ៊ីស្រាអែលភ័យតក់ស្លុតព្រះអង្គជ្រាបនៅពេលដែលជនជាតិអ៊ីស្រាអែលត្រូវឆ្លងកាត់ចូលទៅក្នុងដែនដីសន្យាគេត្រូវឆ្លងកាត់ទឹកទន្លេយូដានជាឧបសគ្គមួយដែលពិបាកឆ្លងប៉ុន្តែព្រះអង្គជ្រាបថាគេនឹងឆ្លងហើយគេនឹងជួបឧបសគ្គប៉ុន្តែនៅពេលដែលគេឈានជើងចេញសូមមើលនៅក្នុងយូស្វេចំពុកទី3ខទី7រហូតដល់ខទី9ព្រះអម្ចាស់មានព្រះបន្ទូលទៅកាន់លោកយូស្វេថាថ្ងៃនេះយើងនឹងចាប់ដើមពង្រឹងអំណាចរបស់អ្នកឲ្យជនជាតិអ៊ីស្រាអែលទាំងមូលឃើញដើម្បីឲ្យគេដឹងថាយើងស្ថិតនៅជាមួយអ្នកដូចយើងស្ថិតនៅជាមួយម៉ូសេកាលពីមុនដែរចាប់ដើមពីខទី7ព្រះអង្គមានព្រះបន្ទូលព្រះអង្គមានព្រះបន្ទូលគ្រប់ពេលដែលយើងធ្វើកិច្ចការដែលព្រះអង្គត្រាស់ហៅឲ្យយើងធ្វើហើយខាងមុខមានឧបសគ្គព្រះអង្គនឹងមានព្រះបន្ទូលព្រះអង្គនឹងមានព្រះបន្ទូលរីឯអ្នកត្រូវបង្គាប់ក្រុមពោជិចាដែលសែងហឹបសម្ព័ន្ធមេត្រីថាកាលណាអ្នករាល់គ្នាទៅដល់មាត់ទន្លេយូដានត្រូវចុះឈរនៅក្នុងទន្លេតែម្ដងលោកយូស្វេមានប្រសាសន៍ទៅកាន់ជនជាតិអ៊ីស្រាអែលថាមកទីនេះស្ដាប់បង្គាប់ព្រះបន្ទូលព្រះអម្ចាស់ជាព្រះរបស់អ្នករកគ្នាសិនពេលដែលគេឈានជើងចូលទៅព្រះអង្គមានព្រះបន្ទូលព្រះអង្គចាប់ផ្ដើមណែនាំព្រះអង្គចាប់ផ្ដើមប្រាប់ពីអ្វីដែលត្រូវធ្វើពេលទៅដល់មាត់ទន្លេពេលដែលសែងហឹបសម្ព័ន្ធមេត្រីហឹបនៃសម្ព័ន្ធមេត្រីតំណាងឲ្យព្រះវត្តមានរបស់ព្រះអង្គទៅកន្លែងណាដែលព្រះវត្តមានរបស់ព្រះអង្គនាំគេទៅពេលដែលគេទៅដល់កន្លែងនោះត្រូវឈរនៅក្នុងទឹកទន្លេតែម្ដងទោះបីទន្លេអត់ទាន់ឈប់ហូរត្រូវចូលអេព្រះអង្គឧបសគ្គចូលទៅអាចលិចព្រះអង្គប្រាប់ថាចូលជន់ជើងចូលបើយើងមើលលទ្ធផលនៅពេលដែលទឹកកំពុងហូរនៅពេលដែលគេជន់ជើងចូលទឹកឈប់ហូរទឹកឈប់ហូរប្រភពទឹកដែលទម្លាក់ទឹកមកឈប់ហូររហូតដល់ហូរអស់ជនជាតិអ៊ីស្រាអែលដើរនៅលើដីគោកក្នុងព្រះគម្ពីរចែងថាជនជាតិអ៊ីស្រាអែលដើរនៅលើដីគោក
ព្រះអង្គបានឲ្យគេយកថ្មទាំង12តំណាងឲ្យកុលសម្ព័ន្ធទាំង12ដើម្បីរំលឹកអំពីការអស្ចារ្យបើមិនជាកូនចៅអ្នកសួរថាថ្មនឹងថ្មអីគេរំលឹកប្រាប់គេថាព្រះអង្គម្ចាស់បាននាំយើងឆ្លងកាត់ទឹកទន្លេយូដានព្រះអង្គតែងតែប្រាប់ព្រះអង្គតែងតែមានព្រះបន្ទូលនៅពេលដែលយើងដើរទៅមុខនៅពេលដែលយើងចាប់ដើមលឺព្រះបន្ទូលរបស់ព្រះអង្គហើយយើងឈានទៅមុខព្រះអង្គនឹងធ្វើការអស្ចារ្យអេមែនប្រវត្តិមានរបស់ព្រះអង្គគង់នៅជាមួយពួកគេប្រវត្តិមានរបស់ព្រះអង្គតែងតែជួយទៅដល់ពួកគេអានេះជាមេរៀនមួយចំនួនសម្រាប់ជីវិតរបស់យើងយើងតែងតែត្រូវការប្រវត្តិមានរបស់ព្រះអង្គយើងតែងតែធ្វើអ្វីដែលព្រះអង្គប្រាប់ហើយយើងធ្វើព្រះអង្គនឹងគង់នៅជាមួយយើងទោះបីជាឧបសគ្គនោះធ្ងន់ហោប៉ុណ្ណាឧបសគ្គនោះធំប៉ុណ្ណាព្រះអង្គអាចបញ្ឈប់ឧបសគ្គទាំងអស់នោះបានដើម្បីឲ្យយើងឆ្លងកាត់អេមែននៅពេលដែលយើងមើលអំពីព្រះបន្ទូលរបស់ព្រះអង្គប្រវត្តិមានរបស់ព្រះអង្គគង់នៅជាមួយយើងព្រះបន្ទូលសន្យារបស់ព្រះអង្គគង់នៅជាមួយយើងគ្រប់ពេលដែលព្រះអង្គជ្រើសតាំងជនជាតិណាមួយឬក៏ព្រះអង្គជ្រើសរើសមនុស្សណាមួយក្រុមព្រះអង្គតែងតែមានព្រះបន្ទូលទៅកាន់ពួកគេព្រះអង្គតែងតែប្រោសប្រាសពួកគេដោយព្រះអង្គចងសម្ព័ន្ធមេត្រីជាមួយពួកគេនៅពេលដែលព្រះអង្គបានចងសម្ព័ន្ធមេត្រីជាមួយពួកគេព្រះអង្គតែងតែដាក់ពាក្យសន្យាជាមួយពួកគេពេលដែលព្រះអង្គចងសម្ព័ន្ធមេត្រីជាមួយនឹងលោកណូអេព្រះអង្គបានសន្យាមួយគាត់ថាព្រះអង្គនឹងមិនកាត់ទោសផែនដីដូចអញ្ចឹងដូចដោយទឹកជំនន់អញ្ចឹងនៅថ្ងៃខាងមុខទៀតទេហើយព្រះអង្គប្រទានប្រាជ្ញាឲ្យគាត់ចេះធ្វើទូកដើម្បីសង្គ្រោះឲ្យដល់អនឡាណាដែលជឿប៉ុន្តែរដូវកាលនោះគឺមានតែក្រុមគ្រួសាររបស់គាត់នៅពេលប្រមាណជំនាន់ក្រោយមកព្រះអង្គបានសន្យាជាមួយនឹងក្រុមគ្រួសាររបស់លោកអាប់រ៉ាហាំថាឲ្យអ្នកចេញទៅយើងនឹងបង្ហាញអ្នកទៅកាន់ដែនដីមួយយើងនឹងការពារអ្នកយើងនឹងឲ្យពូជពងរបស់អ្នកคล้ายទៅជាប្រជារាស្ត្ររបស់យើងផ្ទាល់យើងនឹងឲ្យអ្នកคล้ายទៅជាឪពុកនៃមនុស្សដ៏ច្រើនឪពុកនៃប្រជាជាតិនានាហើយតាមរយៈអ្នកមនុស្សទាំងឡាយនៅលើផែនដីនឹងទទួលព្រះពររបស់យើងតាមរយៈអ្នកស្ដាប់បង្គាប់យើងអរលោកបងប្អូនដឹងទេមនុស្សទាំងឡាយដែលនៅលើផែនដីមិនសំដៅទៅលើជនជាតិអ៊ីស្រាអែលមួយទេមិនសំដៅទៅលើពូជពងរបស់គាត់មួយប៉ុន្តែមនុស្សទាំងឡាយនៅលើផែនដីអរលោកបងប្អូនប្រមាណអ្នកនៅទីនេះដែលជាមនុស្សទាំងឡាយនៅលើផែនដីអស់អ្នកណាដែលនៅលើផែនដីឬអស់អ្នកណាដែលជាន់ដីសូមលើកដៃយើងជាមនុស្សដែលទទួលព្រះពរតាមរយៈគាត់នៅពេលដែលព្រះអង្គសន្យាព្រះអង្គធ្វើព្រះអង្គបានមានព្រះបន្ទូលទៅកាន់លោកម៉ូសេនាំជនជាតិអ៊ីស្រាអែលចេញពីស្រុកអេស៊ីបជាកន្លែងដែលគេជាប់ជាទាសករឲ្យមកថ្វាយបង្គំយើងហើយយើងនឹងចងសម្ព័ន្ធមេត្រីជាមួយអ្នកយើងនឹងជួយអ្នកយើងនឹងរំដោះពួកគេជាពំខានពេលដែលព្រះអង្គមានព្រះបន្ទូលជាមួយនឹងព្រះបាទដាវីតជាមួយនឹងយុវជនដាវីតព្រះអង្គបានមានព្រះបន្ទូលជាមួយគាត់ព្រះអង្គចង់សម្ព័ន្ធមេត្រីមួយគាត់ព្រះអង្គសន្យាមួយគាត់ព្រះអង្គនឹងជួយគាត់ព្រះអង្គសន្យាថាពូជពងរបស់អ្នកនឹងក្លាយទៅជាស្ដេចដែលគ្រងរាជទៅលើប្រជាជាតិទាំងឡាយបើយើងមើលព្រះគម្ពីរកូនចៅរបស់គាត់៣ជំនាន់គ្រងរាជប៉ុន្តែដាច់ប៉ុន្តែពូជពងរបស់គាត់នៅតែជាពូជពងខ្សែស្ដេចរហូតទៅដល់ជំនាន់នាងម៉ារីនិងលោកយូសែបព្រះគ្រីស្ទព្រះអង្គប្រសូតមកព្រះអង្គជាស្ដេចលើអស់ទាំងស្ដេចអេមែនពេលដែលព្រះអង្គចងសម្ព័ន្ធមេត្រីព្រះអង្គតែងតែប្រាប់ព្រះអង្គតែងតែជួយប៉ុន្តែសួរថាមនុស្សទាំងអស់ដែលព្រះចងសម្ព័ន្ធមេត្រីជាមួយពួកគេមានឧបសគ្គពួកគេមានប៉ុន្តែបើពេលដែលគេមានឧបសគ្គគេធ្វើយ៉ាងម៉េចព្រះបាទដាវីតខ្ញុំលើកឧទាហរណ៍មួយពីព្រះបាទដាវីតមានគ្រាមួយដែលជាឧបសគ្គដែលធំសម្រាប់ខ្ញុំចាត់ទុកថានេះជាឧបសគ្គមួយដែលធំក្នុងចំណោមឧបសគ្គផ្សេងផ្សេងក្នុងជីវិតរបស់លោកដាវីតពេលនោះគាត់មិនតន់ជាស្ដេចទេ
ព្រះអង្គឲ្យព្យាការីទៅចាក់ប្រេងអភិចាក់ប្រេងតាំងឲ្យគាត់ធ្វើជាស្ដេចតាំងពីអាយុនៅក្មេងម្ល៉េះប៉ុន្តែគាត់អត់ទាន់ដែលទទួលពិធីអភិសេកឲ្យធ្វើជាស្ដេចប៉ុន្តែទោះបីជាអំឡុងពេលនឹងក៏ដោយទោះបីជាគាត់រស់នៅដោយតាមរយៈការដែលស្ដេចនៅសម័យនោះព្យាយាមសម្លាប់គាត់ប៉ុន្តែគាត់ដឹកនាំទាហានដើម្បីការពារប្រជាជាតិអ៊ីស្រាអែលដដែលគាត់នៅធ្វើកិច្ចការជាច្រើនដើម្បីជួយទៅដល់ប្រជាជាតិអ៊ីស្រាអែលការពារប្រជាជាតិរបស់ព្រះដដែលមានកិច្ចការជាច្រើនដែលគាត់ធ្វើបានល្អគាត់ស្រឡាញ់ព្រះអង្គគាត់ធ្វើដើម្បីប្រជារាស្ត្ររបស់ព្រះអង្គប៉ុន្តែនៅគ្រាមួយគាត់មានឧបសគ្គធំមែនទែននៅក្នុង1សាមយ៉ូអែលជំពូកទី30ខទី6និងខទី7ពេលនោះលោកដាវីតមានទុកកង្វល់យ៉ាងខ្លាំងគាត់មានឧបសគ្គយ៉ាងខ្លាំងគាត់មានទុកកង្វល់យ៉ាងខ្លាំងព្រោះអស់អ្នកដែលនៅជាមួយលោកគិតនាំគិតគ្នាចង់យកដុំថ្មគប់សម្រាប់លោកត្បិតម្នាក់ម្នាក់ឈឺចាប់ក្នុងចិត្តដោយព្រួយបារម្ភដល់កូនប្រុសកូនស្រីរបស់ពួកគេលោកដាវីតបាននាំទាហានចេញទៅច្បាំងដើម្បីការពារប្រជារាស្ត្ររបស់ព្រះត្រឡប់មកវិញខ្មាំងសត្រូវចាប់រឹបអូសយកប្រពន្ធកូនយកទ្រព្យសម្បត្តិដុតផ្ទះដុតសំបែងដុតភូមិទាំងមូលចោលអស់លីងអ្នកដែលដើរតាមគាត់ខឹងទាំងរឿងខ្មាំងសត្រូវធ្វើយ៉ាងដូចនេះចំពោះប្រពន្ធកូនគេខឹងទាំងដាវីតហោសម្លាប់ទាំងដាវីតថែមទៀតដាវីតគាត់ຕົកជន់ຕົកគាត់រងគ្រោះខ្លួនឯងផងអ្នកដែលដើរតាមគាត់ជាយាមសម្លាប់គាត់ផងគាត់រងទុកយ៉ាងខ្លាំងបើយើងអានអត្ថបទកាពីទាំងនេះថែមទៀតយើងឃើញថាគាត់យំលរហូតដល់គាត់អស់ទឹកភ្នែកគាត់យំគាត់ស្រែកយំលរហូតទៅដល់អស់សំឡេងគាត់ពិបាកចិត្តខ្លាំងនៅក្នុងជីវិតរបស់គាត់គាត់ជួបទុកធំនៅក្នុងជីវិតរបស់គាត់ប៉ុន្តែមានកិច្ចការមួយដែលគាត់ធ្វើហើយបើយើងសិក្សាអំពីព្រះបាទដាវីតយើងអាននៅក្នុងសភុ1សាមយ៉ូអែល2សាមយ៉ូអែលយើងមើលនៅក្នុងទំនុកចម្រៀងដែលគាត់តែងតែនិពន្ធដែលគាត់តែងតែច្រៀងសរសើររំកាំងព្រះអង្គជាពាក្យអធិដ្ឋានទៅកាន់ព្រះអង្គផងយើងឃើញកលឹះមួយគាត់ចេះរត់ចូលមកក្នុងប្រវត្តិមានរបស់ព្រះអង្គដាវីតបានមានប្រសាសន៍ទៅកាន់លោកបូជាចាអេបៀថើជាកូនរបស់លោកអាហ៊ីម៉ាលិកថាចូលយកអាវអេផូតមកឲ្យខ្ញុំលោកអបៀថើក៏យកអាវអេផូតមកជូនលោកដាវីតទូសួរព្រះអង្គម្ចាស់ប្រសិនបើទូបង្គំដេញតាមពួកចោរនោះតើទូបង្គំតាមតន់ឬទេព្រះអង្គម្ចាស់មានព្រះបន្ទូលថាចូលដេញតាមពួកគេចោះអ្នកនឹងតាមតន់ព្រមទាំងរំដោះអស់អ្នកដែលគេគៀយកទៅនោះមកជាមួយវិញផងពេលដែលដាវីតជួបទុកធំគាត់បានទៅជួបបូជាចារហើយគាត់ទៅជួបបូជាចារគាត់ប្រាប់ថាឲ្យខ្ញុំយកអាវអេផូតមកឲ្យខ្ញុំខ្ញុំសូមមើលរូបបាទនេះជារូបបូជាចាបូជាចាជាមនុស្សដែលព្រះចាត់តាំងដើម្បីចូលទៅក្នុងប្រវត្តិមានរបស់ព្រះជាម្ចាស់ប៉ុន្តែដោយសារមនុស្សនៅសម័យនោះព្រះគ្រីស្ទអត់ទាន់សគត់ជួសមនុស្សនៅឡើយមនុស្សអត់អាចចូលក្នុងប្រវត្តិមានព្រះបានទេនៅពេលដែលមនុស្សចូលក្នុងប្រវត្តិមានព្រះមនុស្សនឹងស្លាប់ជាពុំខានអញ្ចឹងបានជាគេខ្លាចនៅក្នុងព្រះវិហារពេលឃើញវាំងនោននៅក្នុងព្រះវិហារហែកអ្នកបម្រើនៅក្នុងព្រះវិហារនោះមានភ័យខ្លាចប៉ុន្តែពួកមហាបូជាចាជាមនុស្សដែលព្រះបានរៀបចំជាមនុស្សដែលព្រះបានប្រាប់គេពីកិច្ចការផ្សេងៗដែលត្រូវធ្វើការរៀបចំខ្លួនដែលត្រូវរៀបចំដើម្បីចូលក្នុងប្រវត្តិមានរបស់ព្រះដើម្បីលើព្រះសូរសៀងរបស់ព្រះសម្រាប់ស្ថានភាពមួយជាក់លាក់ដូច្នេះអាវអេផតជាអាវរបស់ពួកបូជាចាជាអ្នកពាក់
ដើម្បីចូលទៅកាន់ព្រះជាម្ចាស់សួរថាព្រះអង្គសម្រាប់ស្ថានភាពមួយក្នុងទូបង្គំត្រូវធ្វើម៉េចព្រះអង្គតើព្រះអង្គត្រូវការជនជាតិអ៊ីស្រាអែលទៅណាមកណាធ្វើអីព្រះអង្គនឹងមានព្រះបន្ទូលដាវីតថាយកអោអេផតឲ្យខ្ញុំខ្ញុំចូលទៅក្នុងប្រវត្តិមានរបស់ព្រះហើយខ្ញុំចង់សួរព្រះអង្គថាជាមួយបញ្ហារបស់ខ្ញុំតាមគេឬក៏មិនតាមគេហើយព្រះអង្គមានព្រះបន្ទូលព្រះអង្គថាចូលដេញតាមពួកគេចោះព្រះអង្គមានព្រះបន្ទូលទៅកាន់ដាវីតសម្រាប់ស្ថានភាពជាក់លាក់នៅក្នុងជីវិតរបស់ដាវីតទាំងមូលអំពីស្ថានភាពមួយគ្រាមួយស្ថានភាពតានតឹងមួយព្រះអង្គគាត់ប្រហែលតែមានព្រះបន្ទូលទៅកាន់គាត់អំពីស្ថានភាពនោះអរលោកបងប្អូនដឹងទេព្រះអង្គនៅតែបន្តគាត់ប្រហែលតែមានព្រះបន្ទូលទៅកាន់អស់លោកបងប្អូនម្នាក់ម្នាក់មកចំស្ថានភាពរបស់យើងបើជាអរលោកបងប្អូនថាស្ថានភាពខ្ញុំប្រហែលជាអត់មានអ្នកយល់ព្រះអង្គយល់ហើយព្រះអង្គចង់ឆ្លើយតបមកកាន់យើងនៅក្នុងស្ថានភាពរបស់យើងនៅក្នុងបញ្ហារបស់យើងនៅក្នុងចំពោះមុខឧបសគ្គរបស់យើងព្រះអង្គមានចម្លើយហើយព្រះអង្គចង់មានព្រះបន្ទូលមកកាន់យើងព្រះអង្គចង់ប្រាប់យើងពីចម្លើយនៅក្នុងស្ថានភាពរបស់យើងបែរទៅកាន់អ្នកចិត្តខាងថាព្រះអង្គស្គាល់ស្ថានភាពរបស់ខ្ញុំព្រះអង្គមានចម្លើយជាក់លាក់សម្រាប់បញ្ហារបស់ខ្ញុំព្រះអង្គបានចងសម្ព័ន្ធមេត្រីជាមួយនឹងយើងទាំងអស់គ្នានៅក្នុងសៀវភៅលូកាជំពូក22ខទី20លោះជប់លៀងរួចហើយព្រះអង្គធ្វើតាមបែបនេះដដែលព្រះអង្គបានយកពែងមកកាន់តាមមកកាន់ទាំងមានព្រះបន្ទូលថានេះជាពែងនៃសម្ព័ន្ធមេត្រីថ្មីចងឡើងដោយសារព្រះលោហិតរបស់ខ្ញុំដែលត្រូវបង្ហូរដល់អ្នករាល់គ្នាព្រះអង្គបានចងសម្ព័ន្ធព្រះយេស៊ូវគ្រីស្ទព្រះអង្គចងសម្ព័ន្ធមេត្រីជាមួយនឹងយើងទាំងអស់គ្នាដែរសូមចាំខ្ញុំនិយាយមុនថាពេលដែលព្រះជាម្ចាស់ព្រះអង្គចងសម្ព័ន្ធមេត្រីព្រះអង្គតែងតែជួយព្រះអង្គតែងតែបង្ហើយកិច្ចការដែលព្រះអង្គបានមានព្រះបន្ទូលសន្យាព្រះគ្រីស្ទព្រះអង្គបានចងសម្ព័ន្ធមេត្រីជាមួយយើងទាំងអស់គ្នាអស់អ្នកដែលទទួលជឿលើព្រះអង្គយាងព្រះអង្គធ្វើជាព្រះអង្គសង្គ្រោះអស់អ្នកដែលជឿថាព្រះអង្គបានសុគតជួសបង់ថ្លៃអំពើបាបរបស់ពួកគេហើយចិត្តគេជឿហើយមាត់គេប្រកាសនោះគេបានទទួលការសង្គ្រោះនោះយើងស្ថិតនៅក្នុងសម្ព័ន្ធមេត្រីជាមួយនឹងព្រះអង្គនៅពេលដែលយើងស្ថិតនៅក្នុងសម្ព័ន្ធមេត្រីជាមួយព្រះអង្គព្រះអង្គក៏ប្រហារតីជួយយើងខ្ញុំចង់ជួយអស់លោកបងប្អូនអស់គ្នាយល់អំពីថែមទៀតថាព្រះអង្គជួយយើងដោយរបៀបណានៅក្នុងសៀវភៅលូកាជំពូកទី11ខទី11ដល់ខទី13ក្នុងចំណោមអ្នករាល់គ្នាបើកូនសុំត្រីមិនដែលមានឪពុកណាយកពស់អាសេរពឹសមកឲ្យវាទេបើកូនសុំពងមាន់ក៏មិនដែលមានឪពុកណាយកខ្យាដំរីមកឲ្យវាដែរសូមបីអ្នករាល់គ្នាជាមនុស្សអាក្រក់សូមកុំបែរទៅកាន់អ្នកចិត្តខាងរបស់យើងក៏ចេះឲ្យរបស់ល្អល្អទៅកាន់កូនចោះចំណងព្រះបិតាដែលគង់នៅស្ថានរបស់សុខអ្នករាល់គ្នាដែលជាមនុស្សបាបអ្នករាល់គ្នានៅចេះគិតឲ្យរបស់ល្អល្អទៅកាន់កូនខ្ញុំចង់ឲ្យលោកបងប្អូនអស់គ្នាស្ដាប់អំពីបំណងប្រហាតីព្រះអង្គគុំគ្រាន់តែមើលអត្ថបទគម្ពីរប៉ុន្តែស្ដាប់ដួងប្រហាតីព្រះអង្គព្រះអង្គថាសំបីអ្នករាល់គ្នាជាមនុស្សមានបាបដែលគិតអាក្រក់ទោះយ៉ាងហ្នឹងក៏ដោយក៏អ្នករាល់គ្នាចេះឲ្យរបស់ល្អទៅកាន់កូនមិនដែលកូនសុំអានេះឲ្យអ្នករាល់គ្នាឲ្យរបស់ដែលគ្រោះថ្នាក់ទៅកាន់កូនចោះចំណងឲ្យព្រះបិតារបស់អ្នករាល់គ្នាដែលគង់នៅស្ថានរំសុខតើព្រះអង្គនឹងប្រទានព្រះវិញ្ញាណដល់ប្រសិទ្ធឲ្យអ្នករាល់គ្នាដែលទូសូមពីព្រះអង្គយ៉ាងណាទៅទៀតព្រះអង្គថាអ្នករាល់គ្នាចេះឲ្យរបស់ល្អចោះទម្រាំអ្នករាល់គ្នាចោះចំណងឲ្យព្រះបិតារបស់អ្នករាល់គ្នាចង់ឲ្យព្រះវិញ្ញាណដល់វិសុទ្ធដល់អ្នករាល់គ្នាខ្លាំងយ៉ាងណាទៀតក្នុងអត្ថបទគម្ពីរនេះបានចែងថាព្រះអង្គឲ្យព្រះវិញ្ញាណដល់វិសុទ្ធមកកាន់យើងខ្លាំងយ៉ាងណាទៀតមានន័យថាមានអ្វីមួយដែលសំខាន់ជាងគេបំផុតមានអ្វីមួយដែលសំខាន់ជាងគេបំផុតដែលព្រះអង្គចង់ឲ្យមកយើង
ជាអ្វីមួយដែលល្អលើសពីអ្វីអ្វីទាំងអស់ដែលព្រះអង្គចង់ឲ្យមកយើងគឺព្រះវិញ្ញាណដ៏វិសុទ្ធព្រះវិញ្ញាណដ៏វិសុទ្ធយើងមកធ្វើអីគេយ៉ូហានជំពូកទី14ខទី26ប៉ុន្តែព្រះដ៏ជួយការពារគឺព្រះវិញ្ញាណដ៏វិសុទ្ធដែលព្រះបិតាចាត់មកចាត់មកក្នុងនាមខ្ញុំនឹងបង្រៀនសេចក្តីទាំងអស់ដល់អ្នករាល់គ្នាព្រមទាំងរំលឹកអ្វីៗដែលខ្ញុំបានប្រាប់អ្នករាល់គ្នាផងខ្ញុំទុកសេចក្តីសុខសាន្តរបស់ខ្ញុំឲ្យអ្នកសេចក្តីសុខសាន្តអ្នករាល់គ្នាខ្ញុំផ្ដល់សេចក្តីសុខសាន្តរបស់ខ្ញុំឲ្យអ្នករាល់គ្នាសេចក្តីសុខសាន្តដែលខ្ញុំផ្ដល់ឲ្យនេះមិនដូចសេចក្តីសុខសាន្តដែលមនុស្សលោកឲ្យទេចូលគុំរន្ធត់ចិត្តគុំភ័យខ្លាចឲ្យសោះព្រះអង្គមានព្រះបន្ទូលថាអ្វីមួយដែលព្រះអង្គឲ្យព្រះបិតាឲ្យគឺព្រះវិញ្ញាណដ៏វិសុទ្ធព្រះវិញ្ញាណដ៏វិសុទ្ធយាងមកព្រះអង្គនឹងរំលឹករាល់គ្រប់ទាំងសេចក្តីទាំងប៉ុន្មានដែលព្រះយេស៊ូវគ្រីស្ទព្រះអង្គបានបង្រៀនដល់អ្នករាល់គ្នាព្រះវិញ្ញាណដ៏វិសុទ្ធនឹងរំលឹកសេចក្តីទាំងប៉ុន្មាននៅក្នុងអត្ថបទគម្ពីរនៅក្នុងយ៉ូហានជំពូកទី16ខទី12ដល់ខទី14ខ្ញុំអានកាត់ៗពីខទី13កាលណាព្រះវិញ្ញាណនៃសេចក្តីពិតយាងមកដល់ព្រះអង្គនឹងណែនាំអ្នករាល់គ្នាឲ្យស្គាល់សេចក្តីពិតសេចក្តីពិតគ្រប់ជំពូកត្បិតសេចក្តីផ្សេងផ្សេងដែលព្រះអង្គថ្លែងមិនចេញមកពីព្រះអង្គផ្ទាល់ទេគឺព្រះអង្គថ្លែងតែសេចក្តីណាដែលទ្រង់ស្ដាប់ទ្រង់ព្រះសន្តាប់ឮព្រមទាំងមានព្រះបន្ទូលប្រាប់អ្នករាល់គ្នាឲ្យដឹងពីហេតុការណ៍ដែលត្រូវនឹងកើតឡើងនៅថ្ងៃខាងមុខផងព្រះអង្គនឹងសម្ដែងសិរីរុងរឿងរបស់ខ្ញុំព្រោះព្រះអង្គទទួលសេចក្តីទាំងនោះមកពីខ្ញុំហើយមកប្រាប់អ្នករាល់គ្នាអ្វីៗដែលព្រះបិតាមានទាំងប៉ុន្មានសុទ្ធតែជារបស់ខ្ញុំទាំងអស់ហេតុនេះហើយបានជាខ្ញុំពោលថាព្រះអង្គទទួលសេចក្តីទាំងអស់ពីខ្ញុំយកមកប្រាប់អ្នករាល់គ្នាព្រះវិញ្ញាណដ៏វិសុទ្ធព្រះអង្គនឹងរំលឹករាល់គ្រប់ទាំងសេចក្តីទាំងប៉ុន្មានដែលព្រះយេស៊ូវគ្រីស្ទព្រះអង្គបានបង្រៀនដល់យើងទាំងអស់គ្នាព្រះវិញ្ញាណដ៏វិសុទ្ធនឹងជួយយើងដើម្បីយើងទទួលព្រះបន្ទូលរបស់ព្រះអង្គហើយព្រះវិញ្ញាណដ៏វិសុទ្ធនឹងសម្ដែងការអស្ចារ្យតាមរយៈអ្វីដែលព្រះគ្រីស្ទបានផ្ដល់មកឲ្យយើងរួចហើយដូច្នេះយើងមានព្រះវិញ្ញាណដ៏វិសុទ្ធដែលជួយរំលឹកយើងរាល់គ្រប់ទាំងសេចក្តីដែលព្រះគ្រីស្ទបានបង្រៀននៅពេលដែលយើងបានទទួលរាល់គ្រប់ទាំងសេចក្តីដែលព្រះគ្រីស្ទបានបង្រៀនព្រះអង្គក៏ប្រហារតែឲ្យយើងប្រើប្រាស់នៅព្រះបន្ទូលរបស់ព្រះអង្គសម្រាប់ជីវិតរបស់យើងព្រះវិញ្ញាណដ៏វិសុទ្ធជាអ្នកដែលប៉ះពាល់ជម្រៅដួងចិត្តរបស់មនុស្សទាំងអស់ដែលជាអ្នកដែលសរសេរព្រះគម្ពីរព្រះវិញ្ញាណដ៏វិសុទ្ធអ្នកប៉ះពាល់ដួងចិត្តរបស់ពួកគេឲ្យតាក់តែងឡើងព្រះវិញ្ញាណដ៏វិសុទ្ធជាអ្នកដែលដាស់ចិត្តពួកគេប៉ះពាល់ចិត្តពួកគេឲ្យសរសេររឿងដែលទុកសម្រាប់យើងដើម្បីនឹងផ្ដល់ជីវិតទៅដល់យើងពីព្រោះព្រះបន្ទូលរបស់ព្រះអង្គនឹងផ្ដល់នូវកម្លាំងព្រះបន្ទូលរបស់ព្រះអង្គនឹងជួយយើងយកឈ្នះទៅកាន់ឧបសគ្គផ្សេងផ្សេងអេមែនអសំទោសនៅក្នុងលូកាជំពូកទី24ខទី27ខ្ញុំសូមពន្យល់កន្លែងនេះតិចដើម្បីឲ្យលោកបងប្អូនយល់អំពីព្រះបន្ទូលរបស់ព្រះអង្គពេលដែលព្រះយេស៊ូវគ្រីស្ទព្រះអង្គមានបជនរស់ឡើងវិញក្នុងព្រះគម្ពីរបានចែងថាព្រះអង្គបានលេចឲ្យសិស្ស2រូបឃើញហើយសិស្ស2រូបនេះគេដើរទៅកាន់ភូមិមួយពេលដែលគេកំពុងទៅដើរព្រះអង្គលេចនៅក្នុងចំណោមពួកគេហើយព្រះអង្គឃើញទឹកមុខពួកគេពិភាក្សាគ្នាទាំងស្ងោតស្ងាត់ដូច្នេះព្រះអង្គសួរគេថាតើអ្នកពិភាក្សាគ្នាពីរឿងអីគេនិយាយថាអូលោកអត់ដឹងទេអ្នកក្រុងយេរូសាឡិមទាំងមូលគេដឹងអំពីរឿងនេះហេតុអីបានជាលោកអត់ដឹងព្រះអង្គសួរថារឿងអីគឺរឿងលោកយេស៊ូវអ្នកភូមិណាសារ៉េត
ដែលលោកប្រកាសថាលោកជាព្រះគ្រីស្ទព្រះអង្គសុគតហើយព្រះអង្គនឹងមានប្រជញ្ញៈរស់ឡើងវិញព្រះក្នុងព្រះគម្ពីរបានចែងថាពេលនោះគេមើលព្រះអង្គអត់ស្គាល់នៅក្នុងខទី27ព្រះអង្គយាងដើរមួយគេទៅដល់ភូមិបន្ទាប់មកព្រះយេស៊ូវបានបកស្រាយសេចក្តីដែលមានចែងទុកអំពីព្រះអង្គនៅក្នុងព្រះគម្ពីរទាំងមូលគឺចាប់តាំងពីគម្ពីរលោកម៉ូសេរហូតដល់គម្ពីរព្យាការីទាំងអស់ព្រះអង្គចំណាយពេលដើរជាមួយគេដើម្បីបង្ហាញព្រះបន្ទូលរបស់ព្រះអង្គនៅក្នុងសភៅព្យាការីតាំងពីសភៅរបស់លោកម៉ូសេរហូតដល់សភៅព្យាការីនិយាយមួយម៉ាត់ឲ្យខ្លីគឺសញ្ញាចាស់ទាំងអស់ព្រះអង្គបញ្យល់ប្រាប់ពួកគេទាំងអស់អំពីអ្នកណាអំពីព្រះអង្គព្រះអង្គពេលដែលខ្ញុំអានព្រះគម្ពីរនេះដំបូងខ្ញុំអត់យល់ខ្ញុំអត់យល់ថាហេតុអីបានជាព្រះអង្គចាំបាច់ចំណាយពេលដើរ7គីឡូពីកន្លែងព្រះអង្គនៅទៅកាន់ទីទៅកាន់ភូមិនោះចេញពីទីក្រុងយេរូសាឡិមទៅកាន់ភូមិនោះ7គីឡូហេតុអីបានជាព្រះអង្គមិនប្រាប់គេថាពេលដែលគេថាលោកអត់ដឹងទេអ្នកទីក្រុងយេរូសាឡិមទាំងមូលគេនិយាយអំពីរឿងលោកម្នាក់ឈ្មោះយេស៊ូវព្រះអង្គមិនក៏ប្រាប់គេថាខ្ញុំនឹងហើយជាព្រះសង្គ្រោះខ្ញុំមានប្រជញ្ញៈរស់ឡើងវិញហើយអ្នកមើលព្រះអង្គមិនមិនប្រមប្រហាញគេប៉ុន្តែផ្ទុយទៅវិញព្រះអង្គបង្ហាញព្រះបន្ទូលរបស់ព្រះអង្គទៅកាន់ពួកគេដើម្បីឲ្យពួកគេយល់នៅខទី32គេនិយាយគ្នានេះពេលទៅដល់កន្លែងមួយទៅដល់កន្លែងទៅដល់ភូមិមួយដល់ផ្ទះមួយព្រះអង្គចាប់ដើមព្រះមានព្រះបន្ទូលថាព្រះអង្គនឹងទៅមុខទៀតគេថាគុំលោកកុំតាន់អើទៅណាសុំលោកនៅជាមួយពួកយើងបានទេយប់ហ្នឹងឥឡូវវារៀងថ្ងៃជ្រេទៅហើយយើងទៅមុខអត់ទៀតទៅទៀតអត់កើតទេស្នាក់នៅនឹងពីព្រោះពួកគេចង់លឺព្រះអង្គបង្រៀនគេតទៅទៀតគេសុំឲ្យព្រះអង្គនៅនឹងសិនដើម្បីឲ្យព្រះអង្គបង្រៀនព្រះបន្ទូលរបស់ព្រះអង្គបង្រៀនព្រះបន្ទូលពន្យល់ព្រះបន្ទូលពីពួកគេអត់ទាន់យល់ថាព្រះអង្គជាអ្នកណាមកកាន់ពួកគេថែមទៀតប៉ុន្តែនៅពេលដែលគេចាប់ផ្ដើមធ្វើអញ្ចឹងហើយព្រះអង្គចាប់ផ្ដើមយកនំប៉័ងហើយកាច់នំប៉័ងធ្វើពិធីកាច់នំប៉័ងមួយពួកគេពេលនោះភ្នែករបស់ពួកគេចាប់ផ្ដើមភ្លឺឡើងគេចាប់ផ្ដើមថាហាតាមពិតយើងនិយាយជាមួយលោកគ្រូដើរ7គីឡូម៉ាសៀលតាមពិតលោកគ្រូថាក្នុងព្រះគម្ពីរចែងថារំពេចតែគេយល់ព្រះអង្គក៏បានលេចចេញពីប្រភពរបស់ពួកគេទៅពួកសិស្សទាំងពីរនោះគេឃើញអញ្ចឹងគេរំភើបនៅក្នុងខទី32បានចែងថាគេនិយាយគ្នាកាលព្រះអង្គមានព្រះបន្ទូលមកកាន់យើងព្រមទាំងបកស្រាយគម្ពីរឲ្យយើងស្ដាប់នៅតាមផ្លូវយើងមានចិត្តរំភើបជាខ្លាំងពេលដែលគេដើរមួយព្រះអង្គហើយព្រះអង្គបកស្រាយអត្ថន័យគម្ពីរពួកគេមានចិត្តរំភើបជាខ្លាំងអស់លោកបងប្អូនដឹងទេព្រះវិញ្ញាណដ៏វិសុទ្ធព្រះអង្គនឹងបង្ហាញអត្ថន័យនៅក្នុងព្រះគម្ពីរដែលអស់លោកបងប្អូនកំពុងមានអស់លោកបងប្អូនម្នាក់មានព្រះគម្ពីរកាន់នៅដៃនៅពេលនេះបាទបើអត់មានព្រះគម្ពីរមានទូរស័ព្ទខ្ញុំដឹងថាសម័យនេះ technology យើងមានទាំងព្រះគម្ពីរផ្ទាល់យើងមានទាំងទូរស័ព្ទព្រះវិញ្ញាណដ៏វិសុទ្ធព្រះអង្គនឹងបកស្រាយហេតុអីបានព្រះយេស៊ូវគ្រីស្ទព្រះអង្គអត់បង្ហាញអង្គព្រះអង្គផ្ទាល់ឲ្យគេឃើញតាំងពីដំបូងហេតុអីបានព្រះអង្គចំណាយពេលជាមួយពួកគេឲ្យយល់ពីអត្ថន័យដែលមានកត់ត្រាក្នុងព្រះគម្ពីរឆ្លោះប្រចាំងដល់ព្រះអង្គវិញពីព្រោះព្រះអង្គគាត់បានទៅឲ្យពួកសិស្សរបស់ព្រះអង្គស្គាល់ព្រះបន្ទូលរបស់ព្រះអង្គសំបីទៅកាន់អ្នកចិត្តខាងរបស់យើងថាព្រះអង្គគាត់បង្ហាញទៅយើងម្នាក់ស្គាល់ព្រះបន្ទូលរបស់ព្រះអង្គអេមែនហើយព្រះវិញ្ញាណដ៏វិសុទ្ធព្រះអង្គនឹងជួយបំភ្លឺព្រះអង្គនឹងជួយរំលឹករាល់គ្រប់ទាំងសេចក្តីទាំងប៉ុន្មានដែលយើងបានឮពីព្រះអង្គហើយពេលដែលយើងយល់ពីព្រះបន្ទូលរបស់ព្រះអង្គយើងនឹងរំភើបដូចអ្នកទាំងពីរអ្នកនេះដែរអេមែនអ្នកទាំងពីរអ្នកនេះនៅពេលដែលគេយល់ពីព្រះបន្ទូលរបស់ព្រះអង្គ7គីឡូដើរចេញពីភូមិនឹងរត់ត្រឡប់មកទីក្រុងយេរូសាឡិមវិញសារជាថ្មីដើម្បីមកប្រាប់ពួកសាវកថាគេបានជួបជាមួយលោកគ្រូ
ពេលដែលគេមកដល់ពួកសិស្សប្រាប់ថាខ្ញុំក៏បានពួកយើងក៏បានជួបជាមួយលោកគ្រូហើយដែរឯសន្ទោសចំពោះទី1ខទី8ត្រូវតន្ទិញក្រិតកូពីវិន័យនេះជានិច្ចព្រះអង្គបានមានព្រះបន្ទូលទៅកាន់លោកយូស្វេខទី7ថាឲ្យអានឲ្យតន្ទិញក្រិតវិន័យដែលយើងបានបង្គាប់ដល់លោកម៉ូសេជាអ្នកបម្រើរបស់យើងព្រះអង្គក៏ប្រហារតីឲ្យយូស្វេជាមនុស្សមួយរូបដែលព្រះប្រើប្រាស់ជាមនុស្សមួយរូបដែលព្រះអង្គនឹងតាមរយៈគាត់ដែលព្រះអង្គនឹងប្រើប្រាស់ឲ្យមនុស្សជាច្រើនផ្ដាល់ពរទទួលពរតាមរយៈការដឹកនាំរបស់គាត់ព្រះអង្គប្រាប់ទៅកាន់អ្នកដឹកនាំដ៏សំខាន់មួយរូបនេះឲ្យទៅមើលក្រិតវិន័យដែលព្រះអង្គបានទុកឲ្យនៅលោកម៉ូសេអស់លោកបងប្អូនដឹងទេយើងម្នាក់សុទ្ធសឹងតែមានក្រិតវិន័យរបស់ព្រះអង្គមានសុទ្ធសឹងមានព្រះបន្ទូលរបស់ព្រះអង្គនៅក្នុងដៃរបស់យើងមានគេទុកឲ្យយើងរួចហើយអេមែនមានគេការពារមានគេបោះពុំមានគេបកប្រែទុកឲ្យយើងរួចហើយប៉ុន្តែការដែលយើងមានព្រះបន្ទូលព្រះអង្គប៉ុណ្ណេះអត់គ្រប់គ្រាន់ទេភាសាក្រិកគេហៅព្រះបន្ទូលរបស់ព្រះអង្គឬក៏ក្រាំងគម្ពីររបស់ព្រះអង្គគេហៅក្រាហ្វេជាព្រះបន្ទូលដែលត្រូវបានកត់ទុកតែយើងមានព្រះបន្ទូលដែលបានកត់ទុកអត់គ្រប់គ្រាន់ទេយើងត្រូវជួបជុំគ្នាសិក្សាព្រះបន្ទូលដែលបានកត់ត្រាទុកនោះដើម្បីឲ្យយល់សម្រាប់ជីវិតខ្លួនឯងយើងការដែលយើងយល់ព្រះបន្ទូលរបស់ព្រះអង្គជាព្រះបន្ទូលដែលយើងយល់ព្រះបន្ទូលនៅក្នុងចិត្តភាសាក្រិកគេមានពាក្យមួយផ្សេងទៀតគេហៅថា logos ឬក៏ logis ជាព្រះបន្ទូលដែលមិនមែនគ្រាន់តែមាននៅក្នុងសភៅមិនមែនគ្រាន់តែមាននៅក្នុងក្រាំងប៉ុន្តែព្រះបន្ទូលនេះគឺយល់នៅក្នុងដួងចិត្តប៉ុន្តែព្រះអង្គបានប្រាប់លោកយូស្វេថាត្រូវគិតទាំងថ្ងៃទាំងយប់ជាយាមយល់ពីអត្តន័យដែលមាននៅក្នុងសភៅនេះព្រះបិតាបញ្ជូនព្រះវិញ្ញាណដ៏វិសុទ្ធមកកាន់យើងម្នាក់ដើម្បីរំលឹកយើងឲ្យយល់ពីអ្វីដែលមាននៅក្នុងសភៅនេះដូច្នេះយើងត្រូវអានព្រះបន្ទូលព្រះអង្គយើងត្រូវគិតព្រះបន្ទូលរបស់ព្រះអង្គយើងត្រូវសិក្សាព្រះបន្ទូលព្រះអង្គអេមែនដូច្នេះបានជាការជួបជុំគ្នាយ៉ាងដូច្នេះសំខាន់មែនទែនអ្វីដែលខ្ញុំកំពុងចែកចាយជាមួយអស់លោកបងប្អូនទាំងអស់គ្នានេះគឺអស់លោកបងប្អូនកំពុងតែទទួលព្រះបន្ទូលរបស់ព្រះអង្គប៉ុន្តែអស់លោកបងប្អូនមិនមែនទទួល graphe អស់លោកបងប្អូនមិនមែនទទួលព្រះបន្ទូលដែលបានកត់ត្រាទុកទេព្រោះអស់លោកបងប្អូនមានហើយអ្នកខ្លះមានទុកនៅផ្ទះប៉ុន្តែអស់លោកបងប្អូនមកទីនេះបងប្អូនកំពុងតែទទួល logos ការយល់ដឹងពីអត្តន័យនៃព្រះបន្ទូលរបស់ព្រះអង្គអេមែនប៉ុន្តែនៅក្នុងខទី8តដែលក្នុងសភុយូស្វេចំពុកទី1ព្រះអង្គថាហើយប្រណបត្តិតាមសេចក្តីដែលបានចែងទុកទាំងប៉ុន្មានហើយប្រណបត្តិតាមសេចក្តីដែលមានចែងទុកទាំងប៉ុន្មានមិនមែនគ្រាន់តែទទួលអត្តន័យនៃព្រះបន្ទូលព្រះអង្គយល់ប៉ុន្តែត្រូវចេះប្រើព្រះបន្ទូលរបស់ព្រះអង្គអស់លោកបងប្អូនដឹងអត់ព្រះអង្គក៏ប្រហែលតែឲ្យអស់លោកបងប្អូនប្រើព្រះអង្គមានព្រះបន្ទូលថាទន្ទិញព្រះបន្ទូលព្រះអង្គនៅក្នុងមាត់ហេតុអីបានទន្ទិញនៅក្នុងមាត់ពីព្រោះស្អីដែលនៅក្នុងមាត់វានឹងចេញប៉ុន្តែអ្វីដែលព្រះអង្គគាត់បានតែឲ្យចេញពីមាត់របស់យើងគឺព្រះបន្ទូលរបស់ព្រះអង្គនៅពេលដែលយើងជួបឧបសគ្គនៅពេលដែលដាវីតជួបឧបសគ្គគាត់អត់ដឹងថាស្ថានភាពមួយនេះត្រូវទៅមុខឬមួយត្រូវទៅក្រោយអត់ដឹងថាត្រូវធ្វើម៉េចព្រះអង្គថាយើងនឹងឲ្យព្រះបន្ទូលរបស់យើងទៅកាន់អ្នកដើម្បីដោះស្រាយស្ថានភាពមួយហ្នឹងភាសាក្រិកគេហៅអាហ្នឹងហៅថាព្រះបន្ទូលរ៉េម៉ាជាព្រះបន្ទូលដដែលប៉ុន្តែជាព្រះបន្ទូលសម្រាប់ស្ថានភាពជាក់លាក់មួយនឹងអស់លោកបងប្អូនដឹងទេព្រះវិញ្ញាណដ៏វិសុទ្ធព្រះអង្គនឹងរំលឹកសេចក្តីទាំងប៉ុន្មានដែលអស់លោកបងប្អូនបានរៀនពី graphe រៀននៅក្នុង logos
នៅក្នុងពេលដែលយើងធ្វើបង្រៀនព្រះបន្ទូលយ៉ាងដូចនេះដើម្បីឲ្យអស់លោកបងប្អូនខ្លួនឯងផ្ទាល់មានព្រះបន្ទូលរ៉េម៉ាពេលដែលយើងអត់យល់ពីស្ថានភាពដែលយើងត្រូវដោះស្រាយជាមួយស្ថានភាពរបស់យើងយើងបែរមានបញ្ហាទំនាក់ទំនងទៅ graphe សិក្សា logos ឲ្យយល់វានឹងហើយប្រើប្រាស់ហើយប្រកាសហើយអនុវត្តតាមដើម្បីឲ្យការដែលអ្នកធ្វើបានចម្រុងចម្រើននិងទទួលជោគជ័យព្រះអង្គមានព្រះបន្ទូលសន្យាថាបើយើងធ្វើតាមយើងនឹងចម្រុងចម្រើនហើយយើងនឹងទទួលជោគជ័យអេមែនសូមក្រោកឈរឡើងប៉ុន្តែសូមចាំយើងមិនមែនធ្វើម្នាក់ឯងយើងមិនមែនធ្វើម្នាក់ឯងព្រះវិញ្ញាណដ៏វិសុទ្ធព្រះអង្គនឹងជួយយើងព្រះវិញ្ញាណដ៏វិសុទ្ធព្រះអង្គនឹងរំលឹកយើងនៅរាល់គ្រប់ទាំងសេចក្តីដែលបានចែងទុករាល់គ្រប់ទាំងសេចក្តីដែលព្រះយេស៊ូវគ្រីស្ទព្រះអង្គបានបង្រៀនព្រះអង្គបានចងសម្ព័ន្ធមេត្រីជាមួយយើងរួចហើយនៅពេលដែលព្រះអង្គចងសម្ព័ន្ធមេត្រីមានន័យថាជាទំនាក់ទំនងដែលមានចំណងពាក្យថាចំណងសម្ព័ន្ធមេត្រីមានន័យថាជាមេត្រីភាពជាទំនាក់ទំនងដែលមានចំណងដែលចងជាប់គ្នាបើយើងមានបញ្ហាបញ្ហានោះក៏តាក់ទងមួយព្រះអង្គដែរហើយអត់មានបញ្ហាណាមួយដែលតាក់ទងមួយព្រះអង្គអត់មានចម្លើយអេមែនព្រះអង្គមានចម្លើយរាល់គ្រប់ទាំងបញ្ហាដែលយើងប្រឈមព្រះអង្គមានចម្លើយរាល់គ្រប់ទាំងឧបសគ្គដែលយើងត្រូវប្រឈមព្រះអង្គមានចម្លើយព្រះអង្គមានប្រាជ្ញារាល់គ្រប់ទាំងកិច្ចការផ្សេងៗដែលយើងត្រូវធ្វើការសម្រេចចិត្តព្រះអង្គមានចម្លើយរួចហើយចូលទៅក្នុងប្រវត្តិមានព្រះអង្គសិក្សាព្រះបន្ទូលព្រះអង្គហើយទូសុំព្រះអង្គពីព្រះបន្ទូលរ៉េម៉ាព្រះអង្គនឹងប្រទានឲ្យជាមិនខានអេមែនអំណោយដ៏ថ្លៃថ្លាគឺព្រះវិញ្ញាណដ៏វិសុទ្ធហើយព្រះវិញ្ញាណដ៏វិសុទ្ធគាត់ប្រហារតីរំលឹកយើងព្រះវិញ្ញាណដ៏វិសុទ្ធនឹងបង្រៀនយើងពីរបៀបប្រើប្រាស់ព្រះបន្ទូលរបស់ព្រះអង្គអេមែនសូមដាក់ដៃនៅលើរោងចិត្តហើយសាប់ដាំប្រាប់ព្រះអង្គឥឡូវនេះស្អីគេស្អីគេដែលអស់លោកបងប្អូនកំពុងតែត្រូវការចម្លើយស្អីគេដែលអស់លោកបងប្អូនត្រូវការព្រះបន្ទូលរ៉េម៉ាទូសុំព្រះអង្គឥឡូវនេះសូមចំណាយពេល1នាទីចាប់ដាំប្រាប់ព្រះអង្គប្រាប់ព្រះអង្គហើយខ្ញុំជឿពីនាទីនេះតទៅអស់លោកបងប្អូននឹងភ្លក់ការអស្ចារ្យអស់លោកបងប្អូននឹងភ្លក់អ្វីដែលព្រះអង្គនឹងរំលឹកអស់លោកបងប្អូនបងប្អូននឹងអស់លោកបងប្អូននឹងភ្លក់កិច្ចការដែលព្រះវិញ្ញាណដ៏ពិសិដ្ឋនឹងធ្វើហាឡេលូយ៉ាព្រះវិញ្ញាណដ៏ពិសិដ្ឋបងឲ្យសូមរំលឹកយើងព្រះម្ចាស់នៅពេលនេះរំលឹកទូបង្គំនិងបងប្អូនរបស់ទូបង្គំដែលនៅក្នុងបន្ទប់នេះទាំងមូលព្រះម្ចាស់បងឲ្យសូមរំលឹកយើងនៅអ្វីដែលយើងត្រូវដឹងនៅអ្វីដែលយើងត្រូវធ្វើនៅប្រាជ្ញាដែលយើងត្រូវមាននៅកម្លាំងដែលយើងត្រូវមាននៅទំនុកចិត្តដែលយើងត្រូវមានព្រះម្ចាស់ហើយនៅការប្រោះឲ្យជាដែលយើងគួរទទួលបានព្រះម្ចាស់ស្របតាមព្រះបន្ទូលព្រះអង្គរំលឹកឥឡូវនេះព្រះម្ចាស់ព្រះវិញ្ញាណដ៏ពិសិដ្ឋបងឲ្យសូមមានព្រះបន្ទូលឥឡូវនេះបិទជាមរបស់ព្រះអង្គឮសំឡេងរបស់ព្រះអង្គបិតានៃទូបង្គំព្រះម្ចាស់គុណស្រ័យគុណស្រ័យចំណងនានាដែលមានសាតាំងបានគ្រប់បាំងគុណស្រ័យរបាំងមុខនានារបាំងត្រជាដែលមិនឲ្យឮព្រះម្ចាស់ហើយបិទព្រះបន្ទូលរបស់ព្រះអង្គមានព្រះបន្ទូលថាបើកូនបានស្រ័យព្រះអង្គនឹងស្រ័យនៅស្ថានរំសុខគុណស្រ័យរបាំងត្រជាគុណស្រ័យរបាំងភ្នែកឲ្យបងប្អូនបោះទូបង្គំពីពេលនេះតទៅបានលឺហើយនឹងមើលឃើញព្រះម្ចាស់ហើយនៅអ្វីដែលព្រះអង្គបានគ្រោងទុកសម្រាប់ពួកយើងម្នាក់ម្នាក់ព្រះម្ចាស់បិទយើងជាជាមរបស់ព្រះអង្គព្រះអង្គជាអ្នកគង់វាលរបស់យើងនឹងមិនខ្វះខាតអ្វីសោះឡើយព្រះម្ចាស់
្រង់ជាអ្នកគង់វាលដ៏ល្អហាឡេលូយ៉ាសូមប្រាប់ព្រះអង្គឥឡូវនេះបេដានីទូបង្គំព្រះម្ចាស់គុណអរព្រគុណព្រះអង្គព្រះម្ចាស់ហើយដែលព្រះអង្គបានមានព្រះបន្ទូលព្រះម្ចាស់គុណអរព្រគុណព្រះអង្គព្រះម្ចាស់ដែលព្រះអង្គបានសម្ដែងឲ្យបងប្អូនបន្ទូបង្គំនិងទូបង្គំព្រះម្ចាស់ហើយអំពីរធានុភាពនៃព្រះបន្ទូលរបស់ព្រះអង្គដែលមាននៅក្នុងដៃយើងម្នាក់ម្នាក់ព្រះម្ចាស់ជាព្រះបន្ទូលដែលនឹងបំភ្លឺផ្លូវយើងព្រះម្ចាស់ជាព្រះបន្ទូលដែលផ្ដល់ឲ្យយើងនូវប្រាជ្ញាព្រះម្ចាស់ដើម្បីថ្វាយសិរីរុងរឿងទៅដល់ព្រះអង្គព្រះម្ចាស់ហើយបេដានៃទូបង្គំព្រះម្ចាស់ជួយយើងព្រះម្ចាស់ឲ្យយើងបានរស់នៅឲ្យជីវិតរបស់យើងក្លាយទៅជាជីវិតដែលផ្ដល់កិត្តិយសទៅដល់ព្រះអង្គជាជីវិតដែលថ្វាយសិរីល្អជាជីវិតដែលថ្វាយព្រះកិត្តិនាមទៅដល់ព្រះអង្គព្រះម្ចាស់បេដានៃទូបង្គំគុណអរព្រគុណទ្រង់ព្រះម្ចាស់ហើយជួយយើងព្រះម្ចាស់ឲ្យយើងបានយល់ព្រះបន្ទូលព្រះអង្គហើយឲ្យយើងប្រកាសនៅព្រះបន្ទូលព្រះអង្គដែលជាព្រះបន្ទូលរ៉េម៉ាព្រះម្ចាស់មានព្រះបន្ទូលរ៉េម៉ាមកកាន់យើងព្រះម្ចាស់ហើយសម្រាប់ស្ថានភាពរបស់យើងព្រះម្ចាស់គុណអរព្រគុណទ្រង់ព្រះម្ចាស់ដោយក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអេមែនហាឡេលូយ៉ាហាឡេលូយ៉ាមុននឹងយើងទៅថ្ងៃនេះសូមប្រាប់អ្នកជិតខាងយើងថាកុំភ្លេចកុំភ្លេចអានក្រាហ្វេកុំភ្លេចចូលរួមក្រុមកោសិកានិងមកចូលរួមក្រុមជំនុំដើម្បីទទួលលូកុសកុំភ្លេចទូសុំព្រះវិញ្ញាណដ៏ពិសិដ្ឋសម្រាប់រ៉េម៉ាអេមែនបើសិនជាលោកបងប្អូនតើការអធិដ្ឋានផ្សេងផ្សេងក្រុមជំនុំជីវិតថ្មីយើងជឿលើការដាក់ដៃអធិដ្ឋានប្រសិនក្នុងព្រះគម្ពីរចែងថាប្រសិនបើលោកបងប្អូនណាម្នាក់មានជំងឺសូមមករកអាចារ្យទុំក្នុងក្រុមជំនុំដើម្បីឲ្យពួកលោកបានដាក់ដៃអធិដ្ឋានដើម្បីឲ្យយើងបានជាសះស្បើយប្រសិនលោកបងប្អូនត្រូវការការអធិដ្ឋានសម្រាប់ប្រាជ្ញាឬគំនិតយោបល់សម្រាប់ស្ថានភាពដែលលោកបងប្អូនកំពុងតែប្រឈមសូមអញ្ជើញមកខាងមុខយើងមានអ្នកដឹកនាំយើងនៅទីនេះដែលចេះអធិដ្ឋានទាំងជួយយើងឲ្យស្គាល់ព្រះអង្គផងដែរប្រសិនបើយើងអត់ទាន់ដែរបានសម្រេចចិត្តទទួលព្រះអង្គគឺជាព្រះអង្គសម្គ្រោះនៅឡើយសូមអរគុណច្រើនសូមព្រះអង្គប្រទានពរឲ្យជួបគ្នានៅសប្តាហ៍ក្រោយ